ការរស់នៅក្នុងសង្គមលោកសំបីបញ្ញត្តិក៏តាក់ទងនឹងផ្លូវចិត្តដោយពិតដូច្នេះដើម្បីឲ្យការរស់នៅជាសុខគឺត្រូវតែប្រយ័ត្នសពគ្រប់រៀបចំជីវិតឲ្យបានត្រឹមត្រូវគ្រប់ជ្រុងជ្រោយព្រោះសេចក្តីទុក្ខផ្លូវចិត្តយ៉ាងច្រើនសុទ្ធតែតាក់ទងនឹងអ្នកដទៃរឿងនេះរឿងនោះមានការភ័យខ្លាចការខឹងក្រោធការអៀនខ្មាស់ការសោកសៅ កំណាញ់ស្រណែនជាដើមដែលមានអារម្មណ៍បញ្ញត្តិនឹងឯងអត្តទីបាធម្មទីបាពឹងខ្លួនឯងបានគឺពឹងសតិប្បដ្ឋាន៤មនុស្សយើងនេះមិនតន់ទាំងចេះស្រឡាញ់ខ្លួនឯងផងក៏ចេះមានស្នេហាស្រឡាញ់អ្នកដទៃណានៃទៅហើយចេះមានចិត្តពឹងអ្នកដទី សង្ឃឹមទុកចិត្តផ្ញើជីវិតលើអ្នកដទីចោលមកឲ្យចោលទាំងខ្លួនឯងទីបំផុតក៏វង្វេងសោកាក្នុងលោកនេះមិនមានវង្វេងណាជាងការវង្វេងខ្លួនឯងនោះឡើយព្រោះខ្លួនទើបជាទីពឹងនៃខ្លួនឯងបានដូច្នេះត្រូវរកខ្លួនឯងឲ្យឃើញចេះស្រឡាញ់ខ្លួនឯងឲ្យត្រឹមត្រូវប្រាកដ ពលគឺកុសលធម៌សតិប្បដ្ឋាន៤នឹងឯងដែលជាទីពឹង បើក្នុងចិត្តពេញទៅដោយគំនុំ កំណាញ់គេឈ្មោះ កំណាញ់លៀបយួស ច្រណែនឈ្នានីស អំនួតអួតអាង លើកតម្កើងខ្លួនឯង មើលងាយអ្នកដទៃ លំបាកនឹងប្រដៅ មិនដឹងខ្លួនខុស ជាដើមប៉ុណ្ណេះ តើជាមនុស្សស្អាតដូចបដិបត្តិបានទៅ ត្រូវចាំទុកថាក្នុងលោកនេះ យើងមិនចេះតែគិតយកហេតុផលបញ្ញត្តិមកប្រើបានគ្រប់រឿងនោះឡើយ លើកយកហេតុផលមកឆ្លោះគ្នាតើល្អអ្វីទៅ ដូច្នេះត្រូវអាស្រ័យគុណធម៌ កុំចេះតែប្រកាន់តាមការសន្មតក្នុងលោក ជាពិសេសត្រូវអាស្រ័យបញ្ញា យកហេតុផលដោយបរមត្ថមកវិនិច្ឆ័យ គ្រប់រឿងទាំងអស់នោះ យើងនឹងបានស្ងប់ចិត្តជាមេធាវី ជាមនុស្សល្អពិត បើដឹងថាខ្លួនជាទីស្រឡាញ់ ត្រូវកុំយកខ្លួនទៅប្រឡាក់នឹងបាបលាមក ត្រូវចេះថែរក្សាខ្លួនឲ្យជាការរក្សាដោយល្អ បាបគឺលាមកជារបស់គួរខ្ពើមគួរខ្មាស់ នឹងមានក្លិនស្អុយ ចំណែកបនវិញប្រៀបដូចជាផ្កាស្អាតល្អ មានក្លិនក្រអូប តើយើងធ្វើជារុយរោមលាមក ឬធ្វើជាមេអំបៅក្រេបផ្កា បើមិនតន់ចេះស្រឡាញ់ខ្លួនទេ កុំតន់រិះរេរោគស្នេហ៍អ្នកក្រៅ ព្រោះសែបគប់ខុសនាំរឿងសោកសៅ ណាមួយអ្នកក្រៅមិនមែនទីពឹង ដំណឹងមិនល្អរបស់អ្នកដទៃច្រើនតែសាងឡើងដោយអ្នកស្អប់គ្នា រួចហើយខ្សឹបខ្សៀវបន្ត ដោយអ្នកដែលខ្វះគំនិតល្អ ចំណែកអ្នកត្រជាក់ស្រាលចេះតែជឿដោយខ្វះការពិចារណា សរុបមកគឺឥតប្រយោជន៍ ត្រូវមកយល់ដឹងថាអំពើសៅហ្មងទាំងអស់ អាស្រ័យអកុសលមូល បើមិនមានលោភៈទោសៈមោហៈទេ មានអកុសលកម្មយ៉ាងម៉េចបានទៅ នេះជាហេតុផលដោយបរមត្ថ បានដឹងច្បាស់ហើយទើបមិនប្រកាន់គ្នា